ស្ថាប័ន GS1 កម្ពុជាគាំទ្រដល់សភាពាណិជ្ជកម្មកម្ពុជាបានរៀបចំសិក្ខាសាលាលើប្រធានបទការលើកកម្ពស់ម៉ាកយីហោ Digital តាមរយៈការផលិតមាតិកានិងរូបភាពសម្រាប់ផលិតផលខ្មែរក្នុងគោលបំណងជួយគាំទ្រដល់សហគ្រិនអ្នកផលិតក្នុងស្រុងឲ្យយល់ដឹងកាន់តែច្បាស់លាស់ពីការប្រើប្រាស់បច្ចេកវិទ្យា Digital ការកសាងម៉ាកយីហោនិងការបង្កើតមាតិកាប្រកបដោយគុណភាពនិងក្លាយជាកត្តាសំខាន់ក្នុងការជួយផលិតផលខ្មែរកាន់តែមានសមត្ថភាពប្រកួតប្រជែងទាំងនៅក្នុងទីផ្សារកម្ពុជានិងទីផ្សារអន្តរជាតិតាមរយៈបទពិសោធន៍ចក្ខុវិស័យនិងទស្សនៈទានរបស់វាគ្មិនជាអ្នកជំនាញលើវិស័យពាក់ព័ន្ធក្នុងឱកាសសិក្ខាសាលានេះអាដាមអុកញ៉ាងួនមេងទិញអគ្គនាយកសភាពាណិជ្ជកម្មកម្ពុជាថ្លែងថាក្នុងយុគសម័យនៃការតភ្ជាប់ទំនាក់ទំនងតាមបែប Digital ទីផ្សារលែងកំណត់ត្រឹមតែព្រំដែនភូមិសាស្ត្រទៀតហើយខណៈដែលគុណភាពផលិតផលគឺជាមូលដ្ឋានគ្រឹះប៉ុន្តែការធ្វើឲ្យគេស្គាល់ផលិតផលគឺជាកត្តាកំណត់ជោគជ័យថ្ងៃនេះយើងជួបជុំគ្នាដើម្បីពិភាក្សាស្វែងយល់ពីការកសាងម៉ាកយីហោ Digital ដែលពិភពលោកបានផ្លាស់ប្ដូរអាដាមអុកញ៉ាងួនមេងទិញបានមានប្រសាសន៍បន្តថាកាលពីអតីតកាលអាជីវកម្មភាគច្រើនពឹងផ្អែកលើទីតាំងនិងទំនាក់ទំនងផ្ទាល់ដើម្បីលក់ផលិតផលប៉ុន្តែក្នុងយុគសម័យ Digital បច្ចុប្បន្នទីតាំងរបស់អាជីវកម្មបានផ្លាស់ប្ដូរមកស្ថិតនៅក្នុងទូរស័ព្ទដៃរបស់អតិថិជនដូច្នេះការបង្កើតវត្តមានលើប្រព័ន្ធ Digital និងការផលិតមាតិកាប្រកបដោយគុណភាពគឺជាកត្តាចាំបាច់សម្រាប់ភាពជោគជ័យរបស់អាជីវកម្មអាដាមអុកញ៉ាបានបញ្ជាក់ថាទោះបីជាផលិតផលមានគុណភាពល្អយ៉ាងណាក៏ដោយប្រសិនបើខ្វះមាតិកានិងរូបភាពដែលមានភាពទាក់ទាញនិងអាចបង្កើតការចាប់អារម្មណ៍នោះនឹងពិបាកទាក់ទាញអតិថិជនចំនួនថ្មីអតិថិជនសម័យបច្ចុប្បន្នមិនសម្រេចចិត្តទិញដោយផ្អែកលើតម្លៃឬព័ត៌មាននៅលើស្លាកយីហោផលិតផលតែមួយមុខនោះទេប៉ុន្តែពួកគេសម្រេចចិត្តទិញដោយផ្អែកលើអារម្មណ៍និងទំនុកចិត្តដែលកើតចេញពីបទពិសោធន៍នៃការទស្សនាមាតិកា Digital និងការយល់ឃើញចំពោះម៉ាកយីហោអាដាមអុកញ៉ាងួនមេងទិចបានគូបញ្ជាក់ថានៅក្នុងសម័យកាលនេះម៉ាកយីហោឬ brand មិនមែនគ្រាន់តែជាស្លាកសញ្ញានោះទេតែវាគឺជាសាច់រឿងដែលអតិថិជនចង់ស្ដាប់ចំពោះសហគ្រិនខ្មែរការធ្វើ Digital Branding ផ្ដល់នូវអត្ថប្រយោជន៍ចម្បងដូចជាពីសហគ្រាសខ្នាតតូចនៅតាមបណ្ដាខេត្តអាចក្លាយជាម៉ាកយីហោដែលគេស្គាល់ទូទាំងប្រទេសនិងឈានទៅរកទីផ្សារអន្តរជាតិដោយមិនចាំបាច់មានហាងផ្ទាល់ខ្លួនគ្រប់ទីកន្លែងអាដាមអុកញ៉ាងួនមេងទិចបន្ថែមថាអតិថិជនសម័យថ្មីផ្ដោតខ្លាំងលើបទពិសោធន៍មើលឃើញតាមរយៈការប្រើប្រាស់រូបភាពនិងវីដេអូដែលមានគុណភាពខ្ពស់មិនត្រឹមតែបង្ហាញពីផលិតផលប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយបង្កើនតម្លៃផលិតផលឲ្យក្លាយជាជម្រើសដែលអតិថិជនមិនអាចរំលងបានការរៀបចំមាតិកា Digital ឲ្យមានភាពច្នៃប្រឌិតនិងស៊ីវិល័យជួយបង្កើនតម្លៃបន្ថែមដល់ផលិតផលខ្មែរធ្វើឲ្យអតិថិជនមានទំនុកចិត្តខ្ពស់លើគុណភាពមិនចាញ់ផលិតផលនាំចូលឡើយសភាពាណិជ្ជកម្មកម្ពុជាក្រោមការដឹកនាំរបស់អ្នកអុកញ៉ាគិតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជានិងជាប្រធានក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានសម្រាប់កម្ពុជាបានបដិញ្ញាជំរុញឲ្យផលិតផលខ្មែរមានវត្តមានគ្រប់ទីកន្លែងដើម្បីឲ្យផលិតផលយើងមានទីផ្សារយើងត្រូវផ្ដោតលើការកសាងម៉ាកយីហោ Digital តាមរយៈការប្រើប្រាស់បច្ចេកវិទ្យាដើម្បីប្រាប់ពីប្រភពដើមនិងតម្លៃនៃផលិតផលគុណភាពនិងការវិនិច្ឆ័យត្រូវយកចិត្តទុកដាក់លើស្តង់ដារនិងការវិនិច្ឆ័យដែលទាក់ទាញភ្នែកអតិថិជនលេខកូដផលិតផលគឺការប្រើប្រាស់លេខកូដ884គឺជាការបញ្ជាក់ពីអត្តសញ្ញាណជាតិនិងជាការធានានូវភាពស្ក្រឹតក្នុងខ្សែច្រវាក់គង់អាដាមអុកញ៉ាងួនមេងទិចបានលើកឡើងថាការធ្វើយុទ្ធនាការ Digital គឺមានភាពចាំបាច់សម្រាប់ការឈរជើងលើទីផ្សារនិងការរីកចម្រើនរបស់សហគ្រាសអាដាមអុកញ៉ាបានសង្ឃឹមយ៉ាងមុតមាំថាសិក្ខាសាលានៅពេលនេះនឹងជួយតម្រៃផ្លូវឲ្យយុវជនយើងមានចំណេះដឹងគ្រប់គ្រាន់ដើម្បីយកជ័យជំនះលើទីផ្សារ Digital ព្រមទាំងស្របតាមទិសដៅរបស់ក្រសួងពាណិជ្ជកម្មក្នុងការបន្តពង្រឹងសមត្ថភាពធុរជនក្នុងស្រុកជំរុញបដិវត្តកម្ម Digital និងពង្រីកឱកាសនាំចេញផលិតផលកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិស្របតាមយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលក្នុងការកសាងសេដ្ឋកិច្ច Digital និងសង្គម Digital ប្រកបដោយចីរភាពធនាគារ MB Cambodia មកតែងតែសហការនិងគាំទ្រយ៉ាងសកម្មជាមួយសភាពាណិជ្ជកម្មកម្ពុជាតាមរយៈស្ថាប័ន GS1 កម្ពុជាក្នុងគោលបំណងជំរុញប្រតិបត្តិហិរញ្ញវត្ថុការធ្វើពិពិធកម្មផលិតផលព្រមទាំងការលើកកម្ពស់សក្តានុពលរបស់សហគ្រាសធុនតូចនិងមធ្យមផងដែរដែលយើងផលិតជា product ទី1គឺម្សៅស៊ុបមាន់ brand chef ណុចដែលជាឈ្មោះរបស់គ្នាខ្ញុំផ្ទាល់ហើយឥឡូវនេះគឺយើងមានសមិទ្ធផលជាមួយនឹងចាផលិតផលរបស់ខ្មែរ
ចាដែលផលិតនៅក្នុងប្រទេសខ្មែរតែម្ដងហើយយើងគិតថាអ្វីដែលយើងអាចធ្វើទៅបានការផលិតជាមួយនឹងម្សៅស៊ុបនេះគឺយើងអត់សូវមានឧបសគ្គប្រមាណទេដោយសារតែយើងអាចរកបាននៅវត្ថុធាតុដើមដែលភាគច្រើនសុទ្ធសឹងតែជាវត្ថុធាតុដើមនៅក្នុងស្រុកពេលដែលប្រទេសរបស់យើងកំពុងតែពហិការចាទៅលើទំនិញប្រទេសជិតខាងឃើញថាមានការគ្រប់គ្រងទៅលើផលិតផលរបស់ខ្ញុំនេះគឺច្រើនគ្រាន់បើដែរហើយយើងមិនត្រឹមតែលក់នៅក្នុងស្រុកទេគឺយើងមានដំណឹងល្អគឺបាននាំចេញទៅកាន់ប្រទេសជប៉ុនចាហើយនិងប្រទេសអូស្ត្រាលីនាងខ្ញុំឈ្មោះជាវណ្ណីជាម្ចាស់សិប្បកម្មសាប៊ូម៉ាក់រំដួលចាហើយសិប្បកម្មរបស់ខ្ញុំហ្នឹងគឺមានទីតាំងផលិតនៅទីក្រុងភ្នំពេញហើយយើងមានផលិតផលចំនួន5គឺសាប៊ូលាងចានសាប៊ូបោកខោអាវសាប៊ូលាងដៃទឹកជូតក្រូចជូតកញ្ចក់ហើយនិងសាប៊ូដុសខ្លួនចាការពិតទៅផលិតផលរបស់ខ្មែរយើងនេះពេលបច្ចុប្បន្នវាក៏អាស្រ័យតាក់ទងទៅលើគុណភាពនៃផលិតផលដែរគុណភាពសុវត្ថិភាពគឺជាអ្វីមួយដែលសហគ្រិនយើងដែលក្នុងនាមយើងជាអ្នកផលិតហ្នឹងត្រូវតែយកចិត្តទុកដាក់បំផុតសម្រាប់អ្នកប្រើប្រាស់ដោយសារទាំងអស់ហ្នឹងឲ្យធ្វើឲ្យមានការគ្រប់គ្រងច្រើនចានាងខ្ញុំយុនចន្ទាជាម្ចាស់សិប្បកម្ម White Signature ដែលផលិតផលប្រេងកាឡាប្រេងខ្យល់ម៉ាកសញ្ញាដំរី5អញ្ចឹងហើយក៏យើងត្រៀមផលិតមួយទៀតគឺសាប៊ូលាងបន្ទប់ទឹកចាយើងបានចេញផលិតផលសាប៊ូលាងបន្ទប់ទឹកមួយទៀតហើយចាផលិតផលរបស់យើងប្រេងកាឡាដំរី5នេះលក្ខណៈពិសេសរបស់យើងគឺជួយសរសៃសាច់ដុំពាក់ព័ន្ធនឹងការចុករោយអញ្ចឹងហើយរបស់យើងផលិតអត់ឲ្យក្តៅអត់ឲ្យឈួលនាងខ្ញុំក៏សនំពរឲ្យបងប្អូនជាពលរដ្ឋខ្មែរយើងគ្រប់គ្រងផលិតផលខ្មែរឲ្យជាប់យូរអង្វែងខ្ញុំបាទឈ្មោះជុំសុកហាងជាម្ចាស់សិប្បកម្មរបស់កាហ្វេ HD Coffee Line មកដល់សប្តាហ៍នេះ HD Coffee Line របស់យើងមានផលិតផលនៅក្នុងដៃរហូតដល់ជាង20មុខហើយក៏ជាសិតតែជាផលិតផលដែលត្រូវបានការគ្រប់គ្រងយ៉ាងច្រើនពីអតិថិជននៅលើទីផ្សារបច្ចុប្បន្នយើងនេះកាហ្វេដែលខ្ញុំកាន់នៅក្នុងដៃនេះគឺជាកាហ្វេមួយកំពុងទទួលបានការគ្រប់គ្រងយ៉ាងច្រើនទាំងការវេចខ្ចប់ទាំងពីការបញ្ជាក់អត្តសញ្ញាណថាខ្មែរពិតប្រាកដយ៉ាងច្បាស់លាស់តែម្ដងលោកស្រីប្រិយមិត្តទស្សនិកជនការផ្សាយកម្មវិធី11នាទីពីអប្សរានៅពេលនេះបានឈានដល់ទីបញ្ចប់កម្មវិធី11នាទីពីអប្សរានឹងវិលជួបទស្សនិកជនជាបន្តនៅវេលាម៉ោង 5 ល្ងាចផងដែរខណៈពេលនេះនាងខ្ញុំព្រមជាមួយនឹងក្រុមការងារសូមអរគុណនិងសូមគោរពលា